ហើយយើងមកសិក្សាក្នុងទ្វីហេពីរទ្វីហេទិដ្ឋិកតេហេណាទ្វីហេទិដ្ឋិកតេហេបរិយុទ្ធតោហ្នឹងហើយមានឆៈហេហ្នឹងហ្នឹងក្នុងនៃដកយើងលេខមេរៀនយើងហ្នឹងណាហ្នឹងហើយតពីថ្ងៃមុនមកមានទ្វីហេទិដ្ឋិកតេហេបរិយុទ្ធតោហ្នឹងលោកសន្និវាសោហ្នឹងទំព័រ290ណាទ្វីហេទិដ្ឋិកតេហេបរិយុទ្ធតោឃើញនៅ290ណាហ្នឹងហើយមើលមកកដាលទំព័រអត់ទៅទ្រង់ឃើញថាលោកសន្និវាសហ្នឹងត្រូវទិដ្ឋិទាំងពីររូបរិទ្ធហ្នឹងឯងសាសតទិដ្ឋិឧឆេតទិដ្ឋិហើយយើងមកទំព័រ291ហ្នឹងគ្រាន់តែដូរទ្វីហិមកឆៈហិណាទិដ្ឋិកតេហិបរិយុត្តតោដូចគ្នាណាហ្នឹងហើយទិដ្ឋិកតេហិបរិយុត្តតោហ្នឹងដូរមកឆៈហិឃើញហ៎ឃើញហ៎បន្ទាត់អំណងជើងមហាវគេញាណកថារួចទៅបានអោតតោរួចចុះបន្ទាត់មកមូលេហេហើយចុះបន្ទាត់មកតណ្ហាកាយេហេហើយបានមកបន្ទាត់មួយទៀតហ្នឹងឯងបន្តពីបសន្តានាងមកបានឆៈហេទិដ្ឋិកតេហេឃើញអញ្ចឹងដែរបីដកដូចគ្នាដែរមានបីដកផ្សេងគ្នាមានដែរឆៈហេទិដ្ឋិកតេហេបរិយុត្តតោហ្នឹងគ្រាន់តែដូរ2មក6ទេលោកសន្និវាសហ្នឹងត្រូវទិដ្ឋិទាំង6ហ្នឹងរូបរិទ្ធហ្នឹងហើយហើយទិដ្ឋិទាំង6ហ្នឹងព្រះកថាលោកបានបញ្ជាក់ហើយថាព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងសព្ពេសវៈសង្វរៈសូត្រហ្នឹងហើយបីដកលេខ20អញ្ចឹងយើងទៅមើលបីដកលេខ20បន្តិចទៅហ្នឹងហើយនៅកន្លែងទិដ្ឋិហ្នឹងណាលេខ20បើកនៅបើកបាននៅបីដកលេខ20ឃើញនៅបីដកលេខ20ទំព័រ26ទំព័រ26ទិដ្ឋិ6ហ្នឹងមិនយើងមិនសូវបានសិក្សាយើងរៀនសកាយទិដ្ឋិ20ចឹងទៅទិដ្ឋិ6ព្រះពុទ្ធអង្គសម្ដែងក្នុងសព្ពេសវៈសង្វរៈសូត្រអាស្រ័យយោនិសោមនសិការៈទៅសម្រាប់សោតាបត្តមៈក្នុងសង្វរៈទី1បានសង្វរៈទី7មគ្គភាវនា3ខាងលើដោយការអប់រំចម្រើននៅពោឆង្គៈ7ហ្នឹងទៅសម្រាប់មគ្គ3ខាងលើទៅទៀតសកតិគាមិមគ្គអនាគាមិមគ្គអរហត្តមគ្គហ្នឹងហើយហើយសង្វរៈ5កណ្ដាលហ្នឹងដោយសតិសង្វរៈញាណសង្វរៈសីលសង្វរៈរាប់សីលសង្វរៈមុនទៅប្របានសីលសង្វរៈសតិសង្វរៈញាណសង្វរៈហើយខន្តិសង្វរៈនិងវីរិយសង្វរៈអញ្ចឹងសង្វរៈហ្នឹងមាន7ដែលព្រះអង្គសម្ដែងក្នុងសព្ពេសវៈសព្ពេសវៈហ្នឹងប្រែថាអាសវៈទាំងពួងសង្វរៈហ្នឹងប្រែថាហាមឃាត់ប្រែថាបិទប្រែថាលះហ្នឹងឯង កំចាត់បងសង្វរៈហ្នឹងអញ្ចឹងសង្វរៈហ្នឹងក្នុងការកំចាត់បងនៅអាសវៈហ្នឹងព្រះអង្គប្រកាសសង្វរៈ7ហ្នឹងក្នុងសព្ពាសវៈសង្វរៈសូត្របីដកលេខ20ទំព័រ26ហ្នឹងត្រង់ទិដ្ឋិ6ហ្នឹងត្រូវកំចាត់បងដោយយោនិសោមនសការៈរហូតដល់ទៅសោតាបត្តមៈហ្នឹងឯងអញ្ចឹងយើងមើលមកក្នុងទំព័រហ្នឹងសតន្តៈបៃដកណាមជ្ឈមនិកាយមូលបណ្ណាសកៈលេខ20ចាប់ផ្ដើមមូលបណ្ណាសកៈមូលបរិយាយសោតហ្នឹង20 21 22មូលបណ្ណាសកៈហ្នឹងឯងហើយ23 24 25មជ្ឈមបណ្ណាសកៈមជ្ឈមនិកាយដែរហ្នឹងចែកជា3ហើយ26 27 28ហ្នឹងឧបរិបណ្ណាសកៈអញ្ចឹងមាន9ភាគណា3ដងអញ្ចឹងអានេះប្រសូតមាន152ប្រសូតហ្នឹងឯង20 21 22ហ្នឹងមាន5វគ្គមួយវគ្គ10ប្រសូតទៅ50ប្រសូត23 24 25ហ្នឹងក៏មាន5វគ្គមួយវគ្គ10ប្រសូតក៏មាន50តែដល់ទៅ26 27 28ហ្នឹងឧបរិបណ្ណាសកៈហ្នឹងមាន52ប្រសូតអញ្ចឹងមជ្ឈមនិកាយហ្នឹងមាន152ប្រសូតហើយក្នុងទំព័រ26ណាបីដកលេខ20ណាតតទី1មកកហិង្គាមីពវិសតិតិហ្នឹងបតទី2មនសិករោតោបតទី3ឧបច្ចតិហើយតមកទៀតនេះណាខណ្ឌទៅបានអដ្ឋិមេអត្តាតិណាហ្នឹងឯងយើងយកតែប៉ុណ្្នឹងមកក៏បានចំតួទិដ្ឋិហ្នឹងណាអដ្ឋិមេអត្តាតិហ្នឹងឯងវសៈសច្ចតោថេតតោទិដ្ឋិឧបច្ចតិហ្នឹងទិដ្ឋិកើតឡើងដល់បឋិជននោះព្រោះប្រកម្មសេចក្តីទៀងទាត់ថិថេថាហ្នឹងអដ្ឋិមេអត្តាតិហ្នឹងដែលប្រែថាខ្លួនរបស់អាត្មាអញហ្នឹងមានអដ្ឋិប្រែថាមានណាមេអត្តាតិខ្លួនរបស់អាត្មាអញហ្នឹងអដ្ឋិហ្នឹងហើយហ្នឹងមួយយើងរាប់គ្រាន់តែឲ្យគ្រប់6ដើម្បីឲ្យដឹងថាទិដ្ឋិ6ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងក្នុងសភាសវៈសង្វរៈសូត្រហ្នឹងឯងដល់តមកទី2រដូអដ្ឋិមកណដ្ឋិទេណដ្ឋិមេអត្តាតិមេអត្តាតិខ្លួនរបស់អាត្មាអញហ្នឹងណដ្ឋិមិនមានហ្នឹងឯងហើយតមកទី3អត្តនាវៈឃើញហើយឃើញអត្តនាវៈអត្តានំសញ្ជានាមីតិឃើញនៅហ្នឹងឯងអត្តនាវៈអត្តានំសញ្ជានាមីតិហ្នឹងឯងហ្នឹងទិដ្ឋិកើតឡើងដល់បឋិជននោះព្រោះប្រកម្មសេចក្តីទៀងទាត់ថិតថេថាអាត្មាអញដឹងច្បាស់សញ្ជានាមីតិណាអាត្មាអញដឹងច្បាស់នៅខ្លួនដោយសភាវៈថាជាខ្លួនហ្នឹងឯងសញ្ជានាមីតិហ្នឹងដឹងច្បាស់ថាអត្តនាវៈអត្តានំហ្នឹងឯងហ្នឹងគឺទី3ក្រដូរគ្នាទេហ្នឹងឯងទី1អដ្ឋិមេអត្តាតិទី2ដូរអដ្ឋិមកណដ្ឋិមេអត្តាតិទី3អត្តនាវៈអត្តានំសញ្ជានាមីតិដល់មកទី4អត្តនាវៈដូចគ្នាអនត្តានំដូរ អត្តានំហ្នឹងមកជាអនត្តានំសញ្ជានាមីតិទី4ហើយដូរគ្នាណាហ្នឹងហើយមើលយល់តាមហ្នឹងទៅអដ្ឋិមេអត្តាតេខ្លួនរបស់អាត្មាអញនឹងមានណដ្ឋិមេអត្តាតេខ្លួនរបស់អាត្មាអញមិនមានអត្តនាវៈអត្តានំសញ្ជានាមីតិណាដឹងច្បាស់ខ្លួនរបស់អាត្មាអញហ្នឹងគឺត្រង់ថាអាត្មាអញហ្នឹងដឹងច្បាស់នៅខ្លួនដោយសភាវៈថាជាខ្លួនដឹងច្បាស់នៅខ្លួនច្បាស់អត្តាហ្នឹងអាហ្នឹងប្រកាន់ទៅក្នុងខណ្ឌ5ហ្នឹងជាអត្តាហ្នឹងប៉ុន្តែលើកយកសញ្ញាជាបឋមប្រធានថាជាខ្លួនហ្នឹងខ្លួនដោយសភាវៈថាជាខ្លួនហ្នឹងហើយហើយដល់ទី4ក៏ដូរមកអត្តនាវៈអនត្តានំដូរអត្តានំមកជាអនត្តានំសញ្ជានាមីតិដូចគ្នាហ្នឹងហើយហ្នឹងអាត្មាអញដឹងច្បាស់នៅសភាវៈមិនមែនខ្លួនដោយសភាវៈថាជាខ្លួនពិតហ្នឹងហើយហ្នឹងគឺក្នុងការដែលប្រកាន់សញ្ញាហ្នឹងថាជាខ្លួនហ្នឹងតែខណ្ឌ4ទៀតហ្នឹងមិនមែនខ្លួនទេហ្នឹងហើយហ្នឹងទី4ហ្នឹងហ្នឹងហើយបានមកទី5ដូរត្រង់អត្តនាវៈហ្នឹងបើទី3ទី4អត្តនាវៈណាហ្នឹងហើយដល់មកទី5នេះអនត្តាវៈអត្តានំសញ្ជានាមីតិហ្នឹងហើយមានក្តីសម្គាល់ទិដ្ឋិកើតឡើងស្ថិតតែដល់បឋិជននឹងឯងការប្រកាន់ដែលអាត្មាអញហ្នឹងដឹងច្បាស់នៅសភាវៈណាដូចថាជាខ្លួនឯងហ្នឹងដោយសភាវៈថាមិនមែនជាខ្លួនហ្នឹងឯងហ្នឹងឯងលោកប្រែតាមហ្នឹងហើយព្រះកថាលោកយល់មុំយើងយល់បានទិដ្ឋិហ្នឹងហើយដល់ទី6នេះអដ្ឋវាបនស្សៈអេវੰទិដ្ឋិហោតិយោមេអយ៉ាងអត្តាវៈយើងគេចាំថាអត្តាវៈវតេយោតត្រៈតត្រៈកល្យាណបាបកានំកម្មានំវិបាកੰបដិសង្វេតេតិហ្នឹងហើយហ្នឹងគឺប្រកាន់អត្តាទូខ្លួននឹងឯងវេតេយោណាជាអ្នកសោយជាអ្នកទទួលនៅកម្មទាំងឡាយដែលជាកល្យាណកម្មបាបកម្មហ្នឹងហើយនោះតត្រៈតត្រៈកល្យាណបាបកានំកម្មានំហ្នឹងហ្នឹងហើយហើយក៏ទទួលនៅវិបាកកម្មសោយវិបាកកម្មហ្នឹងវិបាកੰបដិសង្វេតេតិហ្នឹងហើយទទួលសោយហ្នឹងហើយណាបឋិជននោះមានសេចក្តីយល់ឃើញយ៉ាងនេះថាខ្លួនរបស់អាត្មាអញដែលត្រូវទទួលណារមែងទទួលនៅផលនៃកម្មល្អនិងអាក្រក់ក្នុងកំណើតនោះហើយប្រកាន់ខ្លួននឹងឯងបន្ទាប់ចុងក្រោយណាហ្នឹងឯងបន្ទាប់ចុងក្រោយហ្នឹងមេអយ៉ាងអត្តានិចោធុវោសស្សតោអវិបរិណាមធម្មោសស្សតិសមੰតថេវៈថាសតិតេណាហ្នឹងឯងហ្នឹងគឺប្រកាន់ខ្លួនហ្នឹងនិចោធុវោសស្សតោហ្នឹងឯងខ្លួនអាត្មាអញហ្នឹងគឺថាតថេទៀងទាត់ណាអវិបរិណាមធម្មោហ្នឹងគឺមិនមានការប្រែប្រួលទេស្ថិតនៅដូចជាសស្សតិវត្ថុមានព្រះអាទិត្យប្រច័នផែនដីអីចឹងទៅតែប្រៀបធៀបទៅថាជារបស់ តាំងនៅថិតថេរទៀងទាត់នៅរបៀបអញ្ចឹងខ្លួនហ្នឹងហ្នឹងហើយអត់មានស្លាប់អីទៅទេតែស្លាប់ហ្នឹងគឺសន្មត់ទៅក្នុងសរីរៈបែកធ្លាយទៅប៉ុន្តែខ្លួនហ្នឹងត្រូវស្ទុះទៅតូលទៅកើតទៀតអាហ្នឹងសាសតទិដ្ឋិហ្នឹងឯងចឹងក្នុងទិដ្ឋិទាំង6ហ្នឹងគឺសរុបមកវានៅក្នុងទវិហេទិដ្ឋិកតេហេបរិយុត្តតោហ្នឹងឯងទិដ្ឋិ2ហ្នឹងឯងគ្រាន់តែចែកទៅតាមការដែលប្រកាន់ហ្នឹងព្រះអង្គទ្រង់ជ្រាបទិដ្ឋិទាំងពីរហ្នឹងមកជា6ហ្នឹងទៅតាមដែលវាមានឧឆេតទិដ្ឋិហើយនិងសាសតទិដ្ឋិហ្នឹងដូចជាអដ្ឋិមេអត្តាតិណាខ្លួនរបស់អាត្មាអញហ្នឹងមានអាហ្នឹងសាសតទិដ្ឋិហើយទី1ណាហ្នឹងឯងអដ្ឋិណាអដ្ឋិមេអត្តាតិដល់ទី2ណដ្ឋិមេអត្តាតិណាខ្លួនរបស់អាត្មាអញហ្នឹងណដ្ឋិអត់មានហ្នឹងគឺឧឆេតទិដ្ឋិហ្នឹងដូចថាខ្លួនអាត្មាអញហ្នឹងមានពីអតីតកាលផងបច្ចុប្បន្នផងមានទៅអនាគតទៀតផងហ្នឹងហើយដែលពុទ្ធបរិស័ទយើងដែលរួចពីទិដ្ឋិហ្នឹងវាតតែកំណត់សង្ខារធម៌ហ្នឹងតតគ្នាបានមិនប្រកាន់ថាវាមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណអីជាអត្តាទូខ្លួននឹងដែលស្ទុះទៅអន្ទោលទៅកើតទៀតអីទៅនោះណាវារួចផុតពីអទិដ្ឋិហ្នឹងដោយសារឃើញវត្តដាក់ហ្នឹងវាជាតំណនៃសង្ខារធម៌សុទ្ធសទ្ធាំងធម្មៈសមុបាទទាំងសទ្ធាំងសង្ខារសន្តតੰបស្សន្តសៈយថាភូតាំងអ្នកបយ៉ាងហោតិហ្នឹងហើយអ្នកភយ៉ាងហោតិណាអត់ភ័យទេណាអត់មានភ័យហ្នឹងឯងភ័យហ្នឹងជាសេចក្តីទុក្ខហ្នឹងឯងទុក្ខមស្សៈមហភយ៉ាងដីទុក្ខហ្នឹងគឺជាភ័យដ៏ធំហ្នឹងយើងតែងតែភ័យរឿងអីរឿងអីហ្នឹងហើយត្រូវដោះស្រាយបានដោយបញ្ញាដ៏ប្រពៃវាទៅជាអ្នកភយ៉ាងហោតិហ្នឹងឯងដោយសារបស្សន្តសៈយថាភូតាំងនេះបានដឹងដោយបញ្ញាដ៏ប្រពៃថានេះជាសង្ខារធម៌សុទ្ធដែលកើតឡើងហ្នឹងសទ្ធាំងធម្មៈសមុបាទទាំងអាស្រ័យបច្ច័យសង្ខារធម៌កើតឡើងអត់មានខ្លួនយើងកើតនៅក្នុងលោកនេះហើយស្រេចអត់មានចាំបាច់លហេមលហាមតដាបតដួសអីមកបំរើលោកនឹងបំរើមេណាដើម្បីថាឲ្យខ្ញុំបានរស់ផងហ្នឹងឯងបំរើបញ្ញខណ្ឌហ្នឹងប្រឹងប្រែងអភិសង្ខារប្រព្រឹត្តទៅសពគ្រប់ដើម្បីឲ្យបានបញ្ញខណ្ឌហ្នឹងបាននៅរស់ឲ្យបានប្រសើរបានក្រាន់បើមិនមែនដូចព្រះមច្ចរិយធម៌ប្រើបញ្ញខណ្ឌហ្នឹងឯងប្រើបូជាបរតនត្រ័យប្រើរួចហើយសងឲ្យលោកនេះវិញអាហ្នឹងព្រះមច្ចរិយធម៌ដែលយើងបានជួបនឹងព្រះពុទ្ធសាសនាណាហ្នឹងឯងតែដល់ទៅអត់បានជួបព្រះពុទ្ធសាសនាអត់មានសមាទិដ្ឋិចម្រើនឡើងអត់មានសម្បជញ្ញៈដើម្បីនឹងបានដឹងអ្វីៗតាមសេចក្តីពិតវាទៅជាបំរើបំរើយ៉ាងម៉េចណាបំរើគឺអភិសង្ខារគឺកម្មហ្នឹងកើតឡើងតាមតណ្ហាត្រូវទៅឲ្យបានអីបានអីបានអីហ្នឹងដើម្បីអាត្មាអញហ្នឹងបានរស់នៅទិដ្ឋិកើតឡើងប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងថាជាខ្លួនណាបំរើបញ្ញខណ្ឌបំរើខ្មាំងបំរើអ្នកសម្លាប់ហ្នឹងឃាតករហ្នឹងឃាតកៈហ្នឹងដោយអត់ដឹងខ្លួនដោយវង្វេងច្រឡំថាបំរើខ្លួនឯងស្រឡាញ់ខ្លួនឯងហើយខ្លួនឯងហ្នឹងគឺជីវិតជីវិតគឺបញ្ញខណ្ឌហ្នឹង ប្រកាន់ថាជាខ្លួនណាដល់តែខ្លួនអត់មានដោយពិតដោយបរមត្តវាជាការបំរើបញ្ញខណ្ឌហ្នឹងហ្នឹងហើយវាមានខ្លួនយើងឯណាមានអីបានអីណាខ្សែផ្សោយអីឆ្ងាញ់អីតែវេទនាសោយហ្នឹងវាអត់បានបំរើខ្លួនឯងវាទៅជាបំរើខណ្ឌបំរើវិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងដោយប្រកាន់ថាខ្លួនឯងអាហ្នឹងឯងហ្នឹងគឺការដែលយើងអត់បានប្រើបញ្ញខណ្ឌណាហ្នឹងឯងទៅជាបំរើហ្នឹងឯងហ្នឹងតលតែអប់រំបញ្ញាបសន្តសៈយថាភូតាំងណាហ្នឹងឯងបានដឹងដោយបញ្ញាដល់ប្រពៃតាមសេចក្តីពិតយថាភូតាំងហ្នឹងថាតាមសេចក្តីពិតយ៉ាងណាគឺវាមានបច្ច័យឲ្យសង្ខារធម៌ហ្នឹងប្រព្រឹត្តទៅអ្វីដែលអាស្រ័យបច្ច័យកើតឡើងគឺវាអស់ទៅសូន្យទៅអត់តាំងនៅក្នុងទីណាហើយដែលវាមិនតន់អស់ទៅសូន្យទៅហ្នឹងក៏វាអត់ត្រូវការអីទៀមទាអីទេព្រោះមុននឹងកើតវាអត់មានហើយមានហើយត្រឡប់ទៅជាមិនមានវិញហ្នឹងការដែលកំណត់ដឹងបញ្ញខណ្ឌដោយហាមទិដ្ឋិវាអត់ប្រកាន់ថាជាអត្តាទូខ្លួនយើងអីដើម្បីនឹងថាគាត់គង់រំរងលើកតម្កើងឲ្យប្រសើរឲ្យគ្រាន់បើកុំឲ្យចាញ់ព្រៀបអ្នកដតីអានេះជានោះអីអីហ្នឹងគឺវាអត់មានទិដ្ឋិហ្នឹងដែលចូលមកចាប់យកបញ្ញខណ្ឌធ្វើជាខ្លួនឯងដោយការវង្វេងទៅនោះទេហ្នឹងហើយហ្នឹងគឺតើមានបញ្ញាអញ្ចឹងសទ្ធាំងធម្មៈសមុបាទទាំងសទ្ធាំងសង្ខារៈសន្តតឹងរឃើញតំណនៃសង្ខារធัวសុទ្ធហ្នឹងឯងតំណណាហ្នឹងឯងឃើញបច្ច័យមានតំណហ្នឹងដូចភ្លើងឆេះអញ្ចឹងវាតគ្នាអញ្ចឹងកង្ហាវិលហ្នឹងវាតគ្នាហ្នឹងដោយសារមានភ្លើងហ្នឹងឯងអគិសនីហ្នឹងណាហ្នឹងឯងយើងតខ្សែពីម៉ាស៊ីនភ្លើងហ្នឹងមកទៅហ្នឹងឯងចេះតែអស់ប្រេងទៅហ្នឹងឯងភ្លើងហ្នឹងវាចេះតែរុញតតតមកចេះតែឆេះតតទៅជីវិតហ្នឹងអញ្ចឹងទេហ្នឹងអ្វីដែលកើតហើយរលត់ទៅឬទៅវាមានបច្ច័យឲ្យកើតតតមកហ្នឹងវាជាកសែនៃវត្តដាក់ហ្នឹងគឺវាជាធម្មនិយមទំនៀមរបស់ធម៌ហ្នឹងមានកម្មនិយមចិត្តនិយមអីធំដុំក្នុងហ្នឹងរួចទៅនិយមធម៌ដទៃទៀតនៅក្នុងធម្មនិយមទៅគឺជាហេតុផលបរមត្តជាច្បាប់កំណត់សង្ខារធម៌ហ្នឹងវាមានអញ្ចឹងហ្នឹងហើយហើយមានអញ្ចឹងមានទៅឲ្យតែបញ្ញាបានដឹងទៅលះទិដ្ឋិនឹងបានតែយើងនិយាយដោយសន្មត់ថាវាមានយើងដោយសន្មត់មួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងណាប៉ុន្តែយើងនឹងឯងក៏ត្រូវបានព្រះនិព្វានហ្នឹងឯងព្រះនិព្វានហ្នឹងវានៅត្រង់ដែលកំចាត់បងនៅទិដ្ឋិដោយអរិយមគ្គទៅទិដ្ឋិវត្តដាក់ហ្នឹងមិនកើតឡើងអញ្ចឹងកម្មវត្តដាក់វិបាកវត្តដាក់ហ្នឹងមិនកើតហ្នឹងឯងអនាគតទុក្ខដែលមិនបានអប់រំនៅមគ្គហ្នឹងមិនកើតព្រោះបានអប់រំនៅមគ្គពោលជាប់ទៅដោយបញ្ញត្តិគឺបុគ្គលបានសម្បត្តិព្រះនិព្វានណាហ្នឹងឯងដែលជាដូចថារង្វាន់លួងចិត្តចឹងទៅព្រោះមានសេចក្តីទុក្ខក្នុងវត្តដាក់មកហ្នឹងដោយបរមត្តទៅអត់មែនជាអត្តាអីសត្វបុគ្គលណាទេអត់មានអ្នកណាជាអ្នកសាងវត្តដាក់អីនឹងដោយខ្លួនឯងទេហ្នឹងឯងក៏ប៉ុន្តែក៏វាមានកិលេសជាវត្តដាក់ហ្នឹងជាមូលហ្នឹងអវិជ្ជាតណ្ហាហ្នឹងទិដ្ឋិហ្នឹងរួចទៅអភិសង្ខារកម្មហ្នឹងហើយនឹងវិញ្ញាណនាមរូបសាលាយតនៈផាសៈវេទនាហ្នឹងជាតិជារាមរណៈហ្នឹងដែលជាវិបាកវត្តដាក់ហ្នឹងដែលជាឧបបត្តិភពហ្នឹងជាផលរបស់កម្មហ្នឹងមានការប្រព្រឹត្តទៅហ្នឹងទៅត្រូវ ដាច់វត្តដាក់នឹងហ្នឹងហើយយើងស្ដាប់បានទៅដាច់វត្តដាក់នឹងវត្តដាក់ហ្នឹងវាអត់មានការបន្តទៅដោយភពជាតិកំណើតទៀតទេហ្នឹងឯងដែលអត់មានការបន្តទៅហ្នឹងមកអំពីវត្តដាក់ហ្នឹងមិនកើតឡើងត្រង់មិនកើតនឹងឯងគឺសម្បត្តិព្រះនិព្វានការមិនកើតនៅវត្តដាក់ព្រោះអត់មានបច្ច័យណាអបច្ចយាធម្មាព្រះនិព្វានហ្នឹងអត់មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណឈ្មោះថាអបច្ចយាធម្មាណាមិនមានបច្ច័យធัวដែលមិនមានបច្ច័យធัวហ្នឹងគឺព្រះនិព្វានបរមត្តធัวណាមិនមានបច្ច័យណាបរមសុខបរមសុខហ្នឹងមិនមែនវេទនាសោយសុខទេបរមសុខព្រោះមិនមានទុក្ខមិនមានវត្តទុក្ខហ្នឹងឯងហ្នឹងបរមសុខហ្នឹងណាហ្នឹងឯងបរមសុខព្រោះមិនមានវត្តទុក្ខជាបរមសុខថិតថេរទៀងទាត់ណាអត់មានថាយើងនិព្វានទៅអីស្រាប់តែយូរទៅត្រឡប់មកកើតវិញគឺអត់មានទេគឺបានន័យថាវត្តដាក់ហ្នឹងត្រូវដាច់ជារៀងរហូតវត្តដាក់ដតីនៅមានទៅតែព្រះពុទ្ធអង្គព្រះអរហន្តបរិនិព្វានហើយហ្នឹងគឺថាកសែនៃវត្តដាក់ដែលបញ្ញត្តិមួយអង្គមួយអង្គបុគ្គលនឹងព្រះសម្មាសម្ពុទ្ធព្រះសិរីបុត្រព្រះមហាមោគលានព្រះអនន្តអីហ្នឹងបរិនិព្វានទៅហើយហ្នឹងគឺថាវត្តដាក់ហ្នឹងដាច់ទៅអត់មានសល់តំណកើតមកដោយថាបើលោកចូលនិរោធលោកចេញពីនិរោធមកវិញគឺព្រះពុទ្ធអង្គហ្នឹងព្រះអគ្គសាវកហ្នឹងព្រះអនន្តហ្នឹងឬក៏ថាបឋិជនទៅអសញ្ញសត្តាព្រំ500កាប់ចុតិទៅមកកើតក្នុងកាមសុគតិភពវិញហ្នឹងគឺបុគ្គលហ្នឹងហ្នឹងឯងអាហ្នឹងដែលថាវាត្រឡប់មកវិញតែដល់ទៅបរិនិព្វានអត់មានត្រឡប់មកជាព្រះសម្មាសម្ពុទ្ធដដែលវិញព្រះអគ្គសាវកអីវិញគឺអត់មានទេដោយគុណនៃអរិយមគ្គហ្នឹងឯងហ្នឹងឯងមិនមែនជាការចូលនិរោធសមាបត្តិទេហ្នឹងឯងព្រះនិព្វានគឺអនាគតទុក្ខព្រោះមិនបានអប់រំនៅមគ្គហ្នឹងមិនកើតឡើងព្រោះបានអប់រំនៅមគ្គណាដោយមគ្គហ្នឹងគឺនិរោធសច្ចហ្នឹងហ្នឹងឯងអាហ្នឹងដែលពុទ្ធបរិស័ទយើងដឹងថាតំណនៃសង្ខារធัวសុទ្ធហើយនឹងការអស់ទៅនៃសង្ខារធัวសុទ្ធហ្នឹងមានណាហ្នឹងឯងនៅពេលដែលដឹងថាជាតំណនៃសង្ខារធัวសុទ្ធហ្នឹងវាអត់មានសេចក្តីប្រកាន់សត្វបុគ្គលអត្តាយើងគេអីទេគ្រាន់តែសន្មត់យើងគេទេតែអត្តាវាអត់មានកំណត់បានថាអ្វីដែលកើតពីបច្ច័យវាអត់មានមនុស្សទេវតាសត្វបុគ្គលទេសង្ខារធัวសុទ្ធជាធាតុជាផលនៃបច្ច័យអាហ្នឹងឯងដែលហាមឃាត់អត្តាបានហើយវិបស្សនាហ្នឹងណារួចទៅគឺមានញាណក្នុងសន្តិបត្តិដឹងពីការអស់ទៅនៃវត្តដាក់ហ្នឹងមានព្រោះការកាត់ផ្ដាច់នៅវត្តដាក់ហ្នឹងជារៀងរហូតដោយអរិយមគ្គអប់រំញាណទៅបានដឹងពន្លឺភ្លឺស្វាងដែលមិនធ្លាប់ដឹងមកនោះហ្នឹងហើយត្រង់ដែលថាដឹងបរមត្តធัวមិនមែនអត្តាហ្នឹងអាហ្នឹងគឺពន្លឺភ្លឺស្វាងហើយអ្នកអប់រំហ្នឹងដឹងថានឹងជាពន្លឺភ្លឺស្វាងណាដឹងថាជាទូញាណណាបានជាដឹងការពិតបរមត្តធัวទៅហ្នឹងខ្លួនយើងអត់មាននៅក្នុងលោកនេះទាំងអតីតទាំងបច្ចុប្បន្នទាំងអនាគតមានតែតំណនៃសង្ខារធัวសុទ្ធណាបៃតិបាមកជាកើតឡើងណាយើងមានសង្ឃឹមថាឈ្នះសេចក្តីទុក្ខនេះបានណាហ្នឹងហើយព្រោះយើងធ្លាប់តែខ្វាយខ្វល់នឹងខ្លួនយើងថាមានទោះជាមានសម្បត្តិអីសម្បត្តិអីហ្នឹងក៏ដោយតែអាសេចក្តីសម្គាល់ថាមានខ្លួនយើងហ្នឹងវានៅមានទុក្ខកង្វល់វានៅមានសេចក្តីចង្អៀតចង្អល់ខ្លួនយើងស្លាប់ទៅឯណាខ្លួនយើងហ្នឹងត្រូវបាត់បង់អត្តភាពហ្នឹងចោលទ្រព្យសម្បត្តិជាទីស្រឡាញ់អីអីទាំងអស់ហ្នឹងវានៅចង្អៀតចង្អល់នៅខ្វល់នឹងខ្លួនហ្នឹងដល់ទៅមានញាណកើតឡើងដឹងថាខ្លួនយើងអត់មាននៅក្នុងលោកហ្នឹងមានតែទិដ្ឋិដែលប្រកាន់ហ្នឹងទិដ្ឋិក៏វាជានាមធัว អាស្រ័យផាសៈជាបច្ច័យកើតឡើងមានអារម្មណបច្ច័យទិដ្ឋិហ្នឹងកើតឡើងវានៅតែអត់មានអត្តាមនុស្សទេវតាទាំងក្នុងអ្នកដតីហ្នឹងក៏វាអត់មានអត្តាអ្នកដតីវាមានតែទិដ្ឋិហ្នឹងអាសេចក្តីប្រកាន់តែខ្លួននេះទិដ្ឋិនេះដែលវានាំឲ្យខ្វល់នាំឲ្យប្រព្រឹត្តបញ្ញវរិយអីអីហ្នឹងវាមិនមែនអត្តាសត្វបុគ្គលណាអ្នកទៅប្រព្រឹត្តបញ្ញវរិយទេគេណាប្រព្រឹត្តបញ្ញវរិយហ្នឹងគឺដោយតួទិដ្ឋិហ្នឹងឯងជាឧបនិស្សយបច្ច័យទៅលោភៈទោសៈមោហៈប្រព្រឹត្តបញ្ញវរិយអកុសលកម្មហ្នឹងគឺតួទិដ្ឋិហ្នឹងអាហ្នឹងឯងដែលនាំឲ្យវត្តដាក់ប្រព្រឹត្តទៅនរកប្រែតិឆានអសុរកាយដែលជាផលនៃបញ្ញវរិយហ្នឹងគឺដោយទិដ្ឋិហ្នឹងដល់បញ្ញាកើតឡើងទៅវាអត់បានប្រកាន់ថាជាអត្តាខ្លួនយើងអត្តាអ្នកអតីទេមកពីដឹងតួទិដ្ឋិហ្នឹងណាអាដែលសេចក្តីប្រកាន់ដែលនាំឲ្យប្រព្រឹត្តបញ្ញវរិយហ្នឹងណាគឺតួទិដ្ឋិនឹងឯងជាបច្ច័យហើយទិដ្ឋិហ្នឹងវាជាសង្ខារខណ្ឌអាហ្នឹងដែលហាមទិដ្ឋិណាហាមទិដ្ឋិហ្នឹងប៉ុន្តែទិដ្ឋិដែលវាធ្លាប់មានមកហើយហ្នឹងក៏បានស្គាល់ថាហ្នឹងវាអត់មានអត្តាហើយដែលវាមិនតន់ដាច់ជាសមុច្ឆេទវានៅកើតឡើងទៀតសតិក៏រលឹកដឹងតួទិដ្ឋិហ្នឹងវាជាសង្ខារខណ្ឌប្រកបដោយវិតកវិចារៈត្រេះរិះនឹកគិតថាជាតួខ្លួនញាណកើតឡើងដឹងអញ្ចឹងណាហ្នឹងហើយហើយបានដឹងថាអវិជ្ជាតណ្ហាទិដ្ឋិទិដ្ឋបាទានកាមុបាទានហើយទិដ្ឋបាទាននេះបាទាន4ណាហ្នឹងហើយក្នុងអារម្មណ៍ដែលនាំឲ្យព្រះអង្គមានបហប្រតិករណាហ្នឹងក៏មានរាប់ពួក4ហ្នឹង4ដោយយោគៈ4ដោយគន្ធៈ4ដោយឧបាទាននេះហើយបាន5មកដោយកតិដោយកាមគុណជាទីត្រេកអរដោយនិវរណៈហ្នឹង5ហ្នឹងមាន3ហ្នឹង6ទៅមាន6ដោយវិវត្តមូលដោយទិដ្ឋិ6ដោយតណ្ហា6ហ្នឹងតែយើងរៀនហ្នឹងយកត្រង់ទ្វីហេទិដ្ឋិកតេហេបរិយុត្តតោហ្នឹងមកឆៈហេនេះហ្នឹងហើយយើងរៀននៅក្នុងទិដ្ឋិ6ហ្នឹងណាហ្នឹងហើយអញ្ចឹងក្នុងទិដ្ឋិ6ហ្នឹងយើងមើលក្នុងសពាសវៈសង្វរៈសោតហ្នឹងវានៅតែក្នុងសាសតទិដ្ឋិនិងឧឆេតទិដ្ឋិហ្នឹងឯងហ្នឹងឯងតែយើងមានវិបស្សនាញាណកើតឡើងទៅយើងស្គាល់តួទិដ្ឋិហ្នឹងច្បាស់ហើយអត្តាវាអត់មានមានទិដ្ឋិហ្នឹងហ្នឹងឯងហើយទិដ្ឋិហ្នឹងវាជាមូលនៃវត្តដាក់ហ្នឹងឯងដែលនាំឲ្យវត្តដាក់ប្រព្រឹត្តទៅហ្នឹងដោយទិដ្ឋិហ្នឹងហើយបានដឹងថាទិដ្ឋិហ្នឹងកំចាត់បងអស់ទៅវាត្រូវដាច់វត្តដាក់ហ្នឹងឯងក៏តាមរយៈដែលយើងស្ដាប់មកហ្នឹងណាហ្នឹងហើយបានញាណក្នុងសន្និបត្តិហ្នឹងជាសវណ្ណញាណហ្នឹងញាណដោយស្ដាប់ហ្នឹងប៉ុន្តែស្ដាប់ទៅមានសមាទិដ្ឋិយល់យល់ដូចយើងស្ដាប់ថាសោតាបត្តមៈហ្នឹងលសកាយទិដ្ឋិវិជ្ជាសិលវត្តបរាមាសៈទិដ្ឋិ2ទិដ្ឋិ6ហ្នឹងចឹងទៅវាអត់មានកម្មដែលនាំទៅកាន់អបាយភូមិទេអបាយភូមិអត់កើតឡើងទេក្នុងកាមសុគតិភពនោះអស់យ៉ាងសតខតងប្រមោនឹងមាន7ជាតិចាប់ពីជាតិទី8ទៅអត់កើតទេយើងស្ដាប់យល់បានអានឹងឯងញាណក្នុងសន្តិបត្តិហ្នឹងគឺការដែលយើងស្ដាប់មកហ្នឹងដឹងថាអត់មានអបាយភូមិកើតហ្នឹងគឺវិវត្តៈគឺព្រះនិព្វានកាមសុគតិហ្នឹងអស់យ៉ាង7ជាតិជាតិទី8អត់កើតហ្នឹងនឹងឯងនិរោធសច្ចវិវត្តៈគឺព្រះនិព្វានយើងស្ដាប់យល់ព្រះនិព្វាននឹងបានដោយអត់ប្រកាន់ថាអត់មានខ្លួនយើងមិនកើតណាមិនមែនខ្លួនយើងមិនកើតទេហើយនៅ7ជាតិទៀតហ្នឹងព្រះសោតាបានហ្នឹងទូខ្លួនព្រះសោតាបានហ្នឹងកើតទៀតអត់មែនទេវាអត់មានប្រកាន់តែទូខ្លួនអ្នកកើត7ជាតិរួចទៅបានមិនកើតអាហ្នឹងទាំងសាសតទិដ្ឋិទាំងឧឆេតទិដ្ឋិយល់ហ្នឹងណាយើងស្ដាប់ទៅអត់មានបញ្ញាយើងប្រកាន់7ជាតិទៀតហ្នឹងគឺខ្លួនព្រះសោតាបានហ្នឹងសម្គាល់អញ្ចឹងណាអាហ្នឹងសាសតទិដ្ឋិហើយដល់ទៅដល់ជាតិទី7សម្រាប់ព្រះអរហន្តទៅនិព្វានទៅព្រះអរហន្តអស់ជីវិតទៅសូន្យឧឆេតទិដ្ឋិអានោះវាមានទិដ្ឋិទាំងពីរហ្នឹងឯង ទាំងសាសតទិដ្ឋិទាំងឧច្ឆេទទិដ្ឋិមកពីអត្តានុទិដ្ឋិតែមួយហ្នឹងដែលវានាំឲ្យទៅជាមានទិដ្ឋិទាំងពីរហ្នឹងហ្នឹងឯងអញ្ចឹងបឋិជនហ្នឹងដែលព្រះពុទ្ធអង្គសម្ដែងក្នុងកចានៈសូត្រឆ្លើយសំណួរសម្មាទិដ្ឋិសម្មាទិដ្ឋិហ្នឹងសម្មាទិដ្ឋិពិសេសដែលព្រះពុទ្ធអង្គសម្ដែងហើយព្រះអានន្ទក៏បានប្រកាសដល់ឆន្ទវិខដែលលោកបួសហើយតែអត់តាន់បានសម្រេចមគ្គផលអីទេកាលដែលពុទ្ធអង្គគង់នៅអង្គបរិនិព្វានទៅក៏ផ្ដាំផ្ញើព្រះអានន្ទហ្នឹងឲ្យមើលឆន្ទហ្នឹងស្ថិតនៅក្នុងវិថាសាវកនិស័យហ្នឹងឯងជាមួយនឹងព្រះអានន្ទហ្នឹងហើយព្រះអានន្ទហ្នឹងប្រកាសនៅកចានៈសូត្រឬក៏សមាទិដ្ឋិសូត្រហ្នឹងសមាទិដ្ឋិសូត្រមានក្នុងបៃដកលេខ20ព្រះសិរីបុត្រសម្ដែងតែក្នុងទីនេះឈ្មោះកចានៈកោតសូត្រទេតែព្រះអង្គឆ្លើយដែលព្រះមហាកចានៈទូលសួរពីសមាទិដ្ឋិសមាទិដ្ឋិហ្នឹងឯងហើយព្រះអង្គត្រាស់ថាទ្វយៈនិសតោខោយ៉ាងកចានលោកោយេភុយយេនៈអត្តតញ្ចេវៈណត្តតញ្ចៈហ្នឹងមនាកចានៈសត្វលោកហ្នឹងច្រើនតែអាស្រ័យនៅភាវៈពីរយ៉ាងគឺអដ្ឋិភាពហើយនិងណដ្ឋិភាពណាគឺសសតទិដ្ឋិហ្នឹងចង់ថាអដ្ឋិមេអត្តាតិហ្នឹងឯងហើយណដ្ឋិភាពហ្នឹងគឺណដ្ឋិមេអត្តាតិហ្នឹងហ្នឹងឯងហ្នឹងឲ្យឆេតទិដ្ឋិហ្នឹងឲ្យតែសម្គាល់មានអត្តាសត្វបុគ្គលហ្នឹងឯងហើយប្រៀបដើម្បីឲ្យដឹងថាអត្តាហ្នឹងវាអត់មានវាអត់មានដូចជាឧទុមពួរលវេអត់ផ្កាអញ្ចឹងហ្នឹងឯងទន្សាយអត់ស្នែងសេះអត់ស្នែងអញ្ចឹងវាអត់មានអត្តាហ្នឹងវាអត់អញ្ចឹងណាតែវាមានទិដ្ឋិជាសង្ខារខណ្ឌហ្នឹងវានៅក្នុងពួកកិលេសវដ្តដាក់ហ្នឹងដែលនាំឲ្យសង្សារវដ្តប្រព្រឹត្តទៅជាទុក្ខហ្នឹងដោយសារតែកិលេសនាំឲ្យកើតកម្មកម្មនាំឲ្យមានផលវិបាកដែលសន្ធិប្រវត្តិកាលវិលមកមានកិលេសវិញគឺជាតំណនៃសង្ខារធัวសុទ្ធអត់មានជាដំណើររបស់សត្វលោកអីទេតំណនៃសង្ខារគ្រាន់តែសន្មត់សត្វលោកឯងប៉ុន្តែទិដ្ឋិវាអត់ទៅប្រកម្មថាមានអត្តាសត្វបុគ្គលអីទេក្រៅតែពីរូបវេទនាសង្ខាររូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលអាស្រ័យបច្ច័យកើតឡើងតតតគ្នាហ្នឹងវាអត់មានស្អីជាអត្តាមនុស្សទេវតាសត្វបុគ្គលថិតថេរទៀងទាត់ទេអ្វីៗគឺថាយ៉ាងកេញសមុទយៈធម្មំសัพពន្តੰនិរោធធម្មន្តិហ្នឹងដូចតែព្រះអង្គសម្ដែងឆ្លើយបញ្ហាសមាទិដ្ឋិហ្នឹងអញ្ចឹងអង្គប្រកាសអំពីការដែលមិនមាននៅឧច្ឆេទទិដ្ឋិនេះព្រះអង្គត្រាស់ថាលោកសមុទយ៉ាងចក្ខោកចានៈយថាភូតាំងសមបញ្ញាយៈបាសតោយាលោកេណដ្ឋតាសានហោតិយល់ឃើញថាស្លាប់ទៅសូន្យហ្នឹងរមែងមិនមានហ្នឹងឯងណដ្ឋតាសាអ្នកហោតិគេនេះវាអត់មានណដ្ឋិភាពណដ្ឋិវេទត្រង់ដែលថាសត្វស្លាប់ទៅសូន្យនឹងទេមកពីបញ្ញាឃើញការកើតឡើងនៃសង្ខារធัวនេះអវិជ្ជាបញ្ញាសង្ខារាសង្ខារបញ្ញាវិញ្ញាណនេះណាដឹងថាមានអវិជ្ជានាំឲ្យកើតសង្ខារកម្មហ្នឹងរួមជាមួយតណ្ហាហ្នឹងកម្មហ្នឹងជាបច្ច័យឲ្យមានបដិសន្ធិហ្នឹងកាលណាបើមានបញ្ញាឃើញបដិច្ចសមុប្បាទធម៌ហ្នឹងយល់ឃើញសត្វស្លាប់ទៅសូន្យហ្នឹងវាអត់មានទេហ្នឹងគឺអប់រំបញ្ញាឃើញសង្ខារធัวសុទ្ធហ្នឹងឃើញការកើតឡើងនៃកម្មហ្នឹងមកពីអវិជ្ជាតណ្ហាហ្នឹងឯងដល់អញ្ចឹងទៅវាឃើញកម្មជាបច្ច័យអ្នកធ្វើកម្មហ្នឹងវាអត់មានទេអាអ្នកធ្វើកម្មអ្នកទទួលផលវិបាករបស់កម្មនៅក្នុងទិដ្ឋិ6អាទី6នេះហ្នឹងឯងអានឹងច្រើនណាស់ណាវាចូលក្នុងសាសតទិដ្ឋិព្រះកថាលោកបញ្យល់ក្នុងទិដ្ឋិ6ហើយអាទី6ដែលយល់ឃើញថាខ្លួនឯងហ្នឹងជាអ្នកទទួលនៅផលវិបាករបស់កម្មហ្នឹងដោយទិដ្ឋិហ្នឹងឯងអាទី6ហ្នឹងឯង ក្នុងទិដ្ឋិ6ហ្នឹងត្រង់ទី6ហ្នឹងហ្នឹងឯងណាអត្តាវៈវៈណាអត្តាវៈវេតយោណាតត្រតត្រកល្យាណបាបកានំកម្មានំវិបាកੰបដិសង្វេតេតិណាអត្តាវៈវេតយោណាហ្នឹងឯងគឺថាខ្លួនហ្នឹងឯងជាអ្នកទទួលហើយនឹងបដិសង្វេតយៈហ្នឹងទទួលអីគេថាតត្រតត្រកល្យាណបាបកានំកម្មានំហ្នឹងឯងកម្មទាំងឡាយមានល្អមានមានបុណ្យមានបាបហ្នឹងណាហ្នឹងហើយកល្យាណបាបកានំកម្មានំហ្នឹងហើយវិបាកាំងហ្នឹងបដិសង្វេតយៈហ្នឹងខ្លួនហ្នឹងជាអ្នកទទួលណាហ្នឹងហើយបដិសង្វេតេតិនេះវិបាកាំងបដិសង្វេតេតិអត្តាវៈវេតេយោអត្តាវៈវេតេយោតត្រតត្រករិយាណបាបកានំកម្មានំវិបាកាំងបដិសង្វេតេតិវែងជាងគេបន្តិចណាខ្លួនហ្នឹងជាអ្នកទទួលនៅផលវិបាករបស់កម្មដែលខ្លួនឯងបានធ្វើកម្មល្អកម្មមិនល្អហ្នឹងមួយគ្រាន់តែបញ្ញត្តិកម្មសកោមហិកម្មទាយាតោកម្មយោនិកម្មពន្ធុកម្មបដិសរណោយ៉ាងកម្មੰហ្នឹងឯងគឺពិចារណាក្នុងកម្មហ្នឹងគ្រាន់តែពោលទៅដោយបញ្ញត្តិបានជាត្រូវបញ្ញត្តិមកអំពីវាមានមួយអង្គមួយអង្គម្នាក់ម្នាក់វាត្រូវកសែនៃបដិច្ចសមុបាទធัวហ្នឹងវាប្រព្រឹត្តទៅតាមកម្មរៀងខ្លួនប៉ុន្តែវាអត់មានទិដ្ឋិចូលទៅក្នុងសេចក្តីប្រកម្មមានអត្តាជាអ្នកធ្វើកម្មអត្តាអ្នកទទួលផលវិបាករបស់កម្មទេគឺបញ្ញាឃើញការកើតឡើងនៃកម្មហើយនឹងកម្មជាបច្ច័យនៃផលវិបាករបស់កម្មសង្ខារធัวសុទ្ធអាហ្នឹងវាអត់ជាប់ដោយទិដ្ឋិទេតែគ្រាន់តែពោលថាសត្វលោករៀងរៀងខ្លួនហ្នឹងជាអ្នកធ្វើកម្មល្អមិនល្អអីហ្នឹងក៏ទទួលផលវិបាករបស់កម្មហ្នឹងអាហ្នឹងគឺបញ្ញត្តិទៅលើកសែនិវត្តៈវាមិនមែនអ្នកដទៃធ្វើកម្មហើយយើងទទួលផលវិបាករបស់កម្មទេកុំទៅយកការតោះខុសកំឆ្គងរបស់អ្នកដទៃហ្នឹងមកជាភារៈដាក់ទោសខ្លួនឯងឈឺចិត្តឆ្អិតទ្រូងកើតទុកមិនសុខចិត្តត្រូវដឹងថាលោភៈទោសៈមោហៈក្នុងអ្នកដទៃហ្នឹងវានាំឲ្យប្រព្រឹត្តនៅកម្មហ្នឹងយើងអត់មានសិទ្ធិអំណាចអីទៅគ្រប់គ្រងហួងហែងទេហើយបើវាមិនមែនជារឿងរបស់យើងអញ្ចឹងយើងចេះតែទទួលយកមកកើតទុកអាហ្នឹងវាជាសេចក្តីល្ងងរបស់យើងទេទៅទទួលយកការប្រព្រឹត្តតោះខុសកំគងរបស់អ្នកដទៃរឿងនៅក្នុងលោកហ្នឹងណាយកមកកើតទុកខ្លួនយើងហ្នឹងរឿងយើងល្ងងទេហើយចុះតែយើងមិនល្ងងយើងចេះមកនៅត្រង់ណានៅត្រង់ដែលយើងប្រគល់លោកហ្នឹងឲ្យលោកហ្នឹងណាវាដូចគុណម្ចាស់ថ្វាយបេះដូងដល់បរតនត្រ័យអញ្ចឹងកុំមកស្រឡាញ់អាត្មាអាត្មាអត់មានបេះដូងទេបេះដូងអាត្មាថ្វាយព្រះហើយរបៀបអញ្ចឹងណាហ្នឹងឯងដូច្នេះអត្តភាពនេះយើងជួលមកនេះយើងគ្រាន់តែប្រើទេណាមិនមែនជួលយកមកបំរើទេយកមកប្រើមិនអត់ប្រើទេពិតមែនតែថាជារបស់លោកនេះប៉ុន្តែយើងមានបនជួលមកយកមកប្រើណាប្រើបូជាបរតនត្រ័យហ្នឹងកំពូលនៃការបូជាធម្មានុធម្មបដិបត្តិនេះឯងបដិបត្តិព្រះមចយធម៌ហ្នឹងគឺបូជាថ្វាយព្រះអង្គហើយហើយសរីរៈហ្នឹងគឺប្រគល់ឲ្យលោកនេះអាហ្នឹងសំបីតែសរីរៈរបស់យើងផងក៏ប្រគល់ឲ្យលោកនេះហើយមិនក៏បានជារឿងខាងក្រៅហ្នឹងយើងទៅទទួលយកមកឲ្យកើតទុកមិនក៏មិនប្រគល់ឲ្យលោកនេះវាមិនមែនយើងអ្នកសាងឯណាទៅកើតទុកឈឺចិត្តឆ្អិតទ្រូងអីអ្វីអ្វីកិលេសរបស់អ្នកដទៃទាំងមិនមែនអ្នកដទៃអ្នកធ្វើឲ្យខ្លួនឯងផងហើយយើងមានទៅធ្វើឲ្យគាត់ឯណាហើយយើងទៅទទួលយកមកកើតទុករឿងអីអាហ្នឹងវាសេចក្តីល្ងងរបស់យើងទេទៅខ្វល់ថាអូនអ្នកនេះធ្វើចេះអ្នកនោះធ្វើចុះរួចទៅកើតទុកភ័យខ្លាចនោះវាជាទុកហើយ វាជាអវិជ្ជាតណ្ហាបាទានខ្លួនឯងក្នុងចិត្តចាប់ប្រកាន់អារម្មណ៍នោះនោះទៅវាត្រូវភ័យព្រួយដោយសារតែយើងវាចង់បានយ៉ាងដតីក្នុងលោកហ្នឹងណាទៅតាមដែលបំរើតណ្ហាហ្នឹងវាមានអាចំណងចង់ដល់ទៅវាអត់បានដូចចង់ហ្នឹងវាត្រូវចង្អៀតចង្អល់ចិត្តកើតទុកហើយដូច្នេះបានជាគោលការណ៍សំខាន់ដែលព្រះពុទ្ធអង្គដាក់មកគឺទោះជាអ្វីអ្វីមិនបានដូចចង់ដូចចិត្តក៏ដោយត្រូវអប់រំទូលមានចិត្តឲ្យមានបញ្ញាឡើងឲ្យឃើញអ្វីអ្វីគ្រប់រឿងទាំងអស់មានហេតុផលបរមត្តតាមសេចក្តីពិតត្រូវប្រឹងប្រែងអប់រំកន្លែងហ្នឹងឲ្យដឹងថាអ្វីអ្វីហ្នឹងដែលយើងមិនពេញចិត្តហ្នឹងប៉ុន្តែជាការពិត100%កាលណាបើយើងទទួលដឹងភាគរយហ្នឹងកាន់តែច្រើនយើងរំសាយសេចក្តីទុកកាន់តែច្រើនហើយពិតមែនតែមិនបានដូចចិត្តតែមិនមែនសម្រាប់ឲ្យយើងបន្ទុះទាស់ទេពីព្រោះជាការពិតដែលធ្វើឲ្យអ្នកដឹងការពិតហ្នឹងទៅជាព្រះអរិយបុគ្គលសេចក្តីពិតហ្នឹងជាអរិយសច្ចៈជាការពិតដ៏ប្រសើរហើយហេតុអីបានជាយើងទៅទាស់ទៅទោមនស្សអាហ្នឹងមកពីយើងអត់បានដឹងការពិតហ្នឹងវាចង់បានយ៉ាងដទៃដល់វាអត់បានទៅអ្វីអ្វីហ្នឹងក៏ទៅជាអារម្មណ៍នៃទោមនស្សហ្នឹងហើយអាហ្នឹងដល់តែយើងអប់រំចិត្តចម្រើនបញ្ញាឲ្យដឹងថាអ្វីក៏ដោយអ្វីក៏ដោយដែលបានចូលមកដល់ជីវិតរបស់យើងហ្នឹងគឺគ្មានអ្វីក្រៅអំពីការពិតទេការពិតគឺបានហេតុផលបរមត្តអ្វីដែលកើតហ្នឹងវាពិតតាមបច្ច័យវាត្រឹមត្រូវធ្វើឲ្យយើងព្រមទៅតាមសេចក្តីពិតហ្នឹងហើយបើអ្វីជាការពិតវាមិនមែនអាក្រក់សម្រាប់យើងឯណាមិនបានជាយើងកើតទុក្ខអ្វីដែលជាសេចក្តីពិតហ្នឹងព្រះពុទ្ធអង្គហៅយើងឲ្យមើលទៅថាអេថបស្សទ្ធិមង្គលោកាំងព្រះអង្គមិនមែនឲ្យយើងទៅមើលហើយឲ្យកើតទុក្ខទេឲ្យមើលហើយឲ្យដឹងសេចក្តីពិតហ្នឹងនឹងទៅជាព្រះអរិយបុគ្គលបានជាព្រះអង្គហៅយើងឲ្យមើលហ្នឹងណាមិនមែនឲ្យទៅមើលរឿងអាក្រក់ឯណាមិនមែនឲ្យទៅមើលកើតទុក្ខឯណាមិនមែនទៅឲ្យមើលភ្លើតភ្លើនឯណាព្រះអង្គឲ្យមើលលោកហ្នឹងមើលដោយបញ្ញាហ្នឹងហើយបើអាក្រក់មើលទៅអាក្រក់មើលទៅអាក្រក់ព្រះអង្គហៅឲ្យយើងមើលធ្វើអីតែមើលហ្នឹងមើលឲ្យឃើញការពិតហ្នឹងណាដូច្នេះអ្វីអ្វីដែលចូលមកដល់ជីវិតរបស់យើងហ្នឹងគឺវាមានហេតុផលបរមត្តនឹងឯងដល់តែយើងចេះតែទទួលបានទៅវារំសាយអាសេចក្តីទុក្ខភ័យព្រួយខ្លាចហ្នឹងទៅវាទៅជាចម្រើនសេចក្តីសុខឡើងហ្នឹងឯងអញ្ចឹងនៅក្នុងទិដ្ឋិ6ហ្នឹងមួយសាសតទិដ្ឋិអដ្ឋិមេអត្តាតិហ្នឹងហើយទី2ណដ្ឋិមេអត្តាតិហ្នឹងហ្នឹងឯងហ្នឹងណដ្ឋិហ្នឹងឯងឃើញបញ្ញាបញ្ញាឃើញការកើតឡើងនៃសង្ខារលោកហ្នឹងណាហ្នឹងឯងហើយដល់ទៅអាសាសតទិដ្ឋិហ្នឹងត្រង់ឃើញនិរោធឃើញព្រះនិព្វានឃើញការអស់ទៅនៃវត្តដាក់ការអស់ទៅនៃវត្តដាក់ហ្នឹងវាមិនមែនអស់អត្តាសត្វបុគ្គលឬក៏អត្តាសត្វបុគ្គលហ្នឹងទៅនៅកន្លែងណាទេគឺការអស់នៅវត្តដាក់នេះលោកនិរោធទាំងខោកចានៈយថាភូតាំងសមបញ្ញាយបស្សតោអត្តអត្តតាសាអ្នកហោតិនេះថាត្រង់សាសតទិដ្ឋិហ្នឹងវាអ្នកហោតិហ្នឹងវាអត់មានហ្នឹងមកអំពីឃើញលោកនិរោធឃើញការរលត់ទៅនៃសង្ខារលោកហ្នឹងប៉ុន្តែព្រះអង្គបញ្ជាក់ឧបាយុបាទានាភិនិវេសៈវិនិពន្ធោខ្វាយ៉ាងកចានលោកោយេភុយយេអ្នកមនេកចានៈបថុជនហ្នឹងគឺថាវាមានឧបាយឧបាទានឧបាយឧបាទានាភិនិវេសៈអភិនិវេសៈហើយវិនិពន្ធោហ្នឹងវាជាប់ចងជាប់ក្នុងបញ្ញខណ្ឌហ្នឹងដោយឧបាយដោយឧបាទានដោយការប្រកាន់មមអភិនិវេសៈគឺតណ្ហានិងទិដ្ឋិហ្នឹងឯងព្រះអង្គប្រកាសធัวហ្នឹងណាពីរហ្នឹងតណ្ហាទិដ្ឋិហ្នឹងគឺចាប់ប្រកាន់នៅបញ្ញខណ្ឌហ្នឹងឯងបញ្ចាយ៉ាងឧបាយយុបាទានាងចេតសោអធិដ្ឋានំអភិនិវេសានុចយ៉ាងអ្នកឧបេតិអ្នកឧបាទយតិនេធិដ្ឋាតិអត្តាមេតិចំណែកអរិយសាវកហ្នឹងគឺអត់បាន ចូលទៅដោយឧបាយដោយឧបាទានដោយសេចក្តីប្រកាន់មមអត់មានការតាំងទុកនៃចិត្តអធិដ្ឋានថាជាអត្តាទូខ្លួនទេហ្នឹងឯងនេធិដ្ឋាតិអត្តាមេតិអញ្ចឹងណាអត់បានអធិដ្ឋានអត់បានតាំងទុកថាជាខ្លួនទេក្នុងសង្ខារធัวសុទ្ធហ្នឹងហ្នឹងបានព្រះអង្គប្រកាសបន្តមកថាទុក្ខមេវៈឧបច្ចមានហ្នឹងឧបច្ចតិសង្ខារលោកហ្នឹងកាលដែលកើតឡើងឧបាទានខណ្ឌប្រព្រឹត្តទៅហ្នឹងក៏កើតឡើងទៅទុក្ខំនិរុជ្ជមានហ្នឹងនិរុជ្ជតិតិកាលដែលរលត់និរោធហ្នឹងក៏រលត់ទៅអ្នកកង្កតិអ្នកវិជិកិច្ចតិអរិយសាវកអត់សង្ស័យអត់ងឿងឆ្ងល់ទេអស់វិជិកិច្ឆាអស់ទិដ្ឋិអស់វិជិកិច្ឆាអត់មានសង្ស័យថាពីដើមនឹងខ្លួនធ្លាប់កើតមកដែរទេតទៅទៀតអីហ្នឹងវាអត់មានសង្ស័យពីរឿងខ្លួនកើតមិនកើតទេវាមានតែតំណនៃសង្ខារធัวសុទ្ធហើយនឹងការអស់ទៅនៃសង្ខារធัวហ្នឹងគឺវត្តដាក់ដែលជាទុក្ខហើយនឹងការរលត់ទុក្ខហ្នឹងខ្លឹមសារពុទ្ធសាសនាព្រះអង្គប្រកាសពធัวហ្នឹងប្រមូលមកតែប៉ុណ្្នឹងទេដែលឲ្យពុទ្ធបរិស័ទយើងបានឃើញអំពីទុក្ខនិងការរលត់ទុក្ខឃើញវត្តទុក្ខគឺឃើញទុក្ខសច្ចសមុទយសច្ចការអស់ទុក្ខហ្នឹងគឺដោយមគ្គដោយការអប់រំញាណហ្នឹងមិនមែនអស់ឯងឯងដោយវិធីអ្វីដទៃយ៉ាងណាទេគឺត្រូវតែសិលសមាធិបញ្ញាលោកយៈលោកតរោធម្មោហ្នឹងបានអស់វត្តដាក់ហ្នឹងគឺការរលត់ទុកហ្នឹងដោយមគ្គហ្នឹងព្រះអង្គប្រកាសសច្ចៈ4ហ្នឹងគ្រាន់តែព្រះអង្គប្រកាសពីទុកនិងការរលត់ទុកហ្នឹងឯងហ្នឹងគឺយើងស្ដាប់ទៅយល់ទៅយល់ទៅហើយហ្នឹងមានញាណថ្នាក់ស្ដាប់កើតឡើងរហូតទៅហើយអបរបច្ចយាញាណមេវសអេតហោតិអេតាវតាខោកចានៈសមាទិដ្ឋិហោតិតិគឺអបរបច្ចយាញាណមេវសអេថហោតិនេះគេថាអេថហោតិហ្នឹងអេថហ្នឹងក្នុងឧបាទានខណ្ឌហ្នឹងណាញាណរបស់អរិយសាវកហ្នឹងគឺអត់មានព្រោះតែបានស្ដាប់បានឮអីថាតាមអ្នកអតីអីហ្នឹងតែប៉ុណ្្នឹងទេស្ដាប់ស្ដាប់ហើយប៉ុន្តែជាញាណដែលបានដឹងក្នុងឧបាទានខណ្ឌទុក្ខកាលដែលកើតឡើងហើយនៅឧបាទានខណ្ឌទុក្ខដែលមិនប្រព្រឹត្តទៅទុក្ខមេវៈឧបច្ចមានហ្នឹងឧបច្ចតិហ្នឹងគឺបដិច្ចសមុបាទធัวអវិជ្ជាបញ្ញាសង្ខារាហ្នឹងណាដល់ទៅទុក្ខំនិរុជ្ជមានហ្នឹងនិរុជ្ជតិតិហ្នឹងគឺថារលត់នេះដូចសំណួរនេះជនជីវ័នតាសួរហ្នឹងក្នុងបទថាទាំងខាងក្នុងទាំងខាងក្រៅមានន័យថាពិចារណាឃើញកាយក្នុងកាយដោយកំណត់អរិយាបថ4របស់ខ្លួនតាមកាលរបស់អ្នកដទៃតាមកាលក្នុងបាលីជាដើមថាពិចារណាឃើញធัวគឺការកើតឡើងគឺត្រូវនាំការកើតនិងការរលត់នៃរូបខណ្ឌឡើងសម្ដែងក្នុងអាការៈទាំង5តាមន័យបាលីជាដើមថារូបកើតព្រោះអវិជ្ជាកើតដូច្នេះតែអាការៈទាំង5នោះមានបរិយាយដូចម្ដេចហ្នឹងគឺអវិជ្ជាតណ្ហាហ្នឹងហើយ2ណាហ្នឹងហើយហើយ3គឺកម្ម4គឺអាហារ5គឺនិព្វតិ5ហ្នឹងហ្នឹងគឺរូបដែលកើតហ្នឹងសភាវៈមានតែ4ទេអវិជ្ជាតណ្ហាកម្មហើយនឹងអាហារនិព្វតិវាជាលក្ខណៈនៃរូបដែលកើតឡើងហ្នឹងហ្នឹងហើយហើយវិបរិណាមៈហ្នឹងវារលត់ហ្នឹងគឺដោយលក្ខណៈនៃរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងដែលមានការកើតឡើងហើយនឹងមានការរលត់ទៅការកើតការរលត់ហ្នឹងហើយដល់ទៅអវិជ្ជាតណ្ហាកម្មអាហារៈឬក៏ថាផាសៈហ្នឹងនាំឲ្យមានវេទនាសញ្ញាសង្ខារកើតហ្នឹងណាហ្នឹងហើយហើយនឹងនាមរូបនាំឲ្យមានវិញ្ញាណហ្នឹងហ្នឹងគឺវាដូរទៅតាមហ្នឹងអញ្ចឹងទៅហើយការដែលជាបច្ច័យឲ្យកើតហើយនឹងការរលត់ហ្នឹងវាត្រូវរលត់ម្យ៉ាងរលត់ដោយអរិយមគ្គអវិជ្ជាតណ្ហាកម្មបាទានចូលក្នុងតណ្ហាហ្នឹងណាទិដ្ឋិអីហ្នឹងរាប់តែតណ្ហាទៅអវិជ្ជាមួយតណ្ហាមួយកម្មមួយនិងអាហារហ្នឹងកាលណាបើរលត់ដោយអំណាចនៃអរិយមគ្គទៅគឺថាអបច្ចយាធម្មាណាការរលត់ហ្នឹងគឺជានិរោធសច្ចដែលមិនមានការកើតឡើងព្រោះអត់មានបច្ច័យហ្នឹងគឺរលត់ដោយអរិយមគ្គរលត់វេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងតែរលត់ដោយអរិយមគ្គសោតាបត្តមគ្គសកតិគិមគ្គអនាគិមគ្គអរហត្តមគ្គអញ្ចឹងរលត់ហ្នឹងមានពីរមួយរលត់ដោយសារអត់មានបច្ច័យគឺជាការរលត់ទុកដាច់វត្តដាក់វត្តដាក់ហ្នឹងវារលត់ដូចភ្លើងអញ្ចឹងឥឡូវនេះក៏កំពុងតែរលត់ដែរអាហ្នឹងគឺវិបរិណាមហ្នឹងឯងដែលប្រែប្រួលកើតឲ្យរលត់ទៅនិព្វតិហើយនឹងវិបរិណាមៈកើតរលត់កើតរលត់ជាសង្ខារនិរោធប៉ុន្តែការរលត់មួយទៀតហ្នឹងរលត់ដូចជាប្រទីបអស់ប្រេងឬក៏ដូចជា ភ្លើងឆេះដែលរលត់ម៉ាស៊ីនអញ្ចឹងណារលត់ទៅវាអត់មានអីឲ្យឆេះតទៅទៀតហ្នឹងណាព្រះនិព្វានហ្នឹងគឺថាដាច់បច្ច័យដោយអំណាចអរិយមគ្គទៅឈប់កើតឈប់កើតហ្នឹងឯងដែលឈ្មោះថារលត់រលត់ហ្នឹងគឺរលត់វត្តសង្សារណាវត្តសង្សារដែលតគ្នារហូតមិនដឹងទីបំផុតខាងដើមពីត្រឹមណាមកហ្នឹងឈប់កើតតទៅទៀតអាហ្នឹងរលត់គឺព្រះនិព្វានឲ្យយើងយល់នៃរលត់ខុសគ្នាណាមួយសង្ខារនិរោធកើតហើយរលត់ហើយចំណែកព្រះនិព្វានរលត់មិនបានឈ្មោះថារលត់បើអត់កើតទេអនុបាទៈអត់កើតហើយអត់កើតមិនឈ្មោះថារលត់អាហ្នឹងដែលកើតរលត់គឺជាសង្ខារនិរោធប៉ុន្តែដែលអត់កើតឈ្មោះថារលត់ហ្នឹងគឺបានក្តីថាអនាគតទុក្ខដែលមិនបានអប់រំនៅមគ្គហ្នឹងមិនកើតឡើងហ្នឹងហើយដែលឈ្មោះថារលត់ហ្នឹងមកពីអត់មានបច្ច័យហ្នឹងហើយដោយអំណាចនៃអរិយមគ្គអញ្ចឹងបានប្រៀបដូចថាយថានិពន្ធធិរាណាយថាយមបតិបោហ្នឹងដែលពុទ្ធអង្គសម្ដែងនិពន្ធធិរាយថាយមបតិបោដែលអ្នកប្រាជ្ញលោករលត់ដូចជាប្រទីបដែលអស់ប្រេងអញ្ចឹងដូចម៉ាស៊ីនយើងរលត់ទៅភ្លើងវាអត់ឆេះអញ្ចឹងវាអត់មានបច្ច័យអីឲ្យភ្លើងឆេះតមកទៀតហ្នឹងគឺថាពោលពីការរលត់រលត់មែនប៉ុន្តែរលត់ទុកវត្តដាក់ទុករហូតមកហ្នឹងណាដែលវាមានប្រេងគឺបច្ច័យដែលចេះឲ្យឆេះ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 ហ្នឹងណាហើយដល់វាអស់បច្ច័យហ្នឹងទៅអស់កិលេសវត្តដាក់កម្មវត្តដាក់ទៅវិបាកហ្នឹងវាអត់មានឆេះតទៅទៀតអត់មានបដិសន្ធិអត់មានភពជាតិកំណើតអត់មានការកើតហ្នឹងអនុបាទៈហ្នឹងឈ្មោះថារលត់ចឹងណាយើងចាប់បានទេរលត់ទាំងពីរហ្នឹងមួយកើតវាតែងតែរលត់អាហ្នឹងគឺនិបត្តិនិងវិបរិណាមៈមួយរលត់ព្រោះអត់កើតអាហ្នឹងមិនបានឈ្មោះថារលត់ដែរបើអត់កើតអាហ្នឹងវាយើងឆ្ងល់អញ្ចឹងត្រូវឲ្យដឹងថារលត់នេះគឺរលត់វត្តដាក់វត្តដាក់នោះវាមានការដែលកើតតតតតតមកនឹងឯងហើយវារលត់អាតំណហ្នឹងវាដាច់អសន្តិហ្នឹងមកអំពីវាអស់បច្ច័យដូចជាប្រទីបដែលអស់ប្រេងអញ្ចឹងណាព្រះពុទ្ធអង្គសម្ដែងដែលអីតាមបសង្ខេរតនំបណៃតាំងហ្នឹងហ្នឹងហើយហ្នឹងក៏ដំសារប៉ុណ្ណឹងសិនចុះឲ្យពុទ្ធបរិស័ទយើងបានទទួលយកសេចក្តីតិចដងតិចដងចឹងដើម្បីបានអប់រំចម្រើនបញ្ញាជាទីរីករាយជ្រះថ្លាក្នុងដំណើរដើម្បីបានរួចផុតចាកទុក្ខទាំងពួងចឹងសូមអនុមោទនា។